ថាតើនៅក្នុងខែមីនាឆ្នាំ2025នេះទិសណាខ្លះដែលឆុងទិសណាខ្លះដែលហេងតើទិសហេងនិងទិសឆុងនេះគឺយើងមានសារៈប្រយោជន៍អីខ្លះសម្រាប់យើងដឹងអញ្ចឹងសារៈប្រយោជន៍សម្រាប់យើងដឹងគឺយើងសំដៅទៅលើមុខផ្ទះរបស់យើងតើផ្ទះរបស់យើងបែរទៅទិសខាងណាអញ្ចឹងបើផ្ទះរបស់យើងបែរទៅទិសណាបើបែរចំទិសហេងអានឹងហេងបើបែរចំទិសឆុងយើងអាចឆុងប៉ុន្តែបើលោកអ្នកបានស្ដាប់នៅការបកស្រាយរបស់លោកគ្រូមហាជុំបើទោះបីជាផ្ទះយើងបែរចំទៅទិសឆុងក៏យើងអាចមានការប្រុងប្រយ័ត្នបានផងដែរហើយបើយើងហេងយើងត្រូវធ្វើអីទៀតដើម្បីហេងបន្តទៅទៀតអញ្ចឹងលោកអ្នកដែលកំពុងតាមដានទស្សនានៅការផ្សាយផ្ទាល់របស់ខ្ញុំលោកគ្រូមហាជុំសូមលោកអ្នកស្ដាប់អញ្ចឹងទិសហេងទិសឆុងហើយនឹងទិសធម្មតាអញ្ចឹងបើយើងចំទិសហេងអានឹងយើងល្អយើងសប្បាយចិត្តហើយបើចំទិសឆុងអានឹងត្រូវភ័យត្រូវព្រួយត្រូវលំបាកហើយបើចំទិសធម្មតាអានឹងក៏វាធម្មតាទៅអត់មានបញ្ហាអីណាមួយដែលត្រូវកើតឡើងនោះទេដូច្នេះខ្ញុំសូមជម្រាបជូនដល់លោកអ្នកទាំងអស់ជាទីគោរពលោកអ្នកទាំងអស់ជាទីស្រឡាញ់នៅក្នុងខែមិនិនាឆ្នាំ2025ចាប់ផ្ដើមពីថ្ងៃទី5ខែមិនិនារហូតដល់ថ្ងៃទី4ខែមេសាឥទ្ធិពលឆុងគឺបានចូលមកដល់សម្រាប់លោកអ្នកដែលមានផ្ទះបែរមុខទៅទិសខាងត្បូងបាទខាងត្បូងហើយនឹងទិសខាងជើងលោកអ្នកដែលមានផ្ទះបែរមុខទៅទិសខាងត្បូងលោកអ្នកដែលមានផ្ទះបែរមុខទៅទិសខាងជើងទិសត្បូងនិងទិសជើងគឺជាទិសឆុងសម្រាប់ខែមិនិនាដូច្នេះលោកអ្នកដែលមានផ្ទះដែលបែរមុខទៅទិសជើងទិសត្បូងនេះបាទគឺត្រូវទទួលរងនៅផលប៉ះពាល់មួយចំនួនដែលត្រូវបានកើតឡើងនៅក្នុងខែមិនិនានេះអ្នកដែលមានផ្ទះបែរមុខទៅទិសខាងត្បូងនិងទិសខាងជើងលោកអ្នកគួរប្រុងប្រយ័ត្នប្រយ័ត្នការស្វានដំប្រយ័ត្នការជីករណ្ដៅដាំដើមឈើឬមួយក៏ប្រយ័ត្ននៅក្នុងការបង្កជាសំឡេងកងរំពងបាទអញ្ចឹងការស្វានដំឧទាហរណ៍ថាយើងត្រូវជួសជុលផ្ទះឧទាហរណ៍ថាយើងត្រូវស្វានត្រូវដំឬមួយក៏យើងត្រូវជីករណ្ដៅឬមួយក៏យើងត្រូវធ្វើអីមួយដែលជាបង្កឲ្យលឺសំឡេងសូម្បីតែចាក់សូម្បីតែការប្រគំតន្ត្រីចាក់បាសក្ដុងក្ដាំងក៏ជាភាពមួយដែលធ្វើឲ្យយើងប៉ះពាល់បានផងដែរអញ្ចឹងលោកអ្នកត្រូវប្រុងប្រយ័ត្នអញ្ចឹងប្រយ័ត្ននោះគឺលោកអ្នកត្រូវប្រយ័ត្នស្វានដំលោកអ្នកត្រូវប្រយ័ត្នការប៉ះទង្គិចឬមួយក៏បិទទ្វារថ្នមថ្នមព្រោះផ្ទះបែរមុខទៅទិសត្បូងអញ្ចឹងយើងបិទទ្វារច្រឡំតែបិទក្រាំងមកគឺវានឹងធ្វើឲ្យយើងប៉ះពាល់អញ្ចឹងតិចទៀតខ្ញុំនឹងជម្រាបជូនលោកអ្នកអំពីផលប៉ះពាល់នៅក្នុងទិសឆុងសម្រាប់ខែមិនិនានេះបើយើងមិនប្រយ័ត្នតែយើងនឹងជួបនៅបញ្ហាអីខ្លះដែលត្រូវកើតឡើងនៅក្នុងខែមិនិនាជាពិសេសសម្រាប់អ្នកដែលមានផ្ទះបែរមុខទៅទិសខាងកើតហើយនឹងសុំទោសអ្នកដែលមានផ្ទះបែរមុខទៅទិសខាងត្បូងហើយនឹងទិសខាងជើងអញ្ចឹងលោកអ្នកចាំស្ដាប់អញ្ចឹងខ្ញុំបានជម្រាបប្រាប់លោកអ្នកហើយថាប្រសិនបើលោកអ្នកមានផ្ទះបែរមុខទៅទិសខាងត្បូងនិងទិសខាងជើងហាមស្វានហាមដំហាមគោះហាមធ្វើអ្វីមួយឲ្យរង្គើឬមួយក៏ការដាក់បាសប្រគំតន្ត្រីក្រុងក្រាំងអាហ្នឹងក៏វាអាចធ្វើឲ្យមានផលប៉ះពាល់ដល់តួរាសីរបស់យើងផងដែរទិសឆុងគឺសំខាន់ហើយត្រូវប្រុងប្រយ័ត្នខ្លាំងជាងអ្វីទាំងអស់ព្រោះបើសិនជាយើងឆ្នាំឆុងអាហ្នឹងយើងជះឥទ្ធិពលតែម្នាក់ទេប៉ុន្តែបើចំទិសឆុងអាហ្នឹងគឺមួយផ្ទះអញ្ចឹងសមាជិកដែលនៅក្នុងផ្ទះហ្នឹងក៏នឹងរងនៅផលប៉ះពាល់និយាយរួមសូម្បីតែសត្វចិញ្ចឹមណាដែលយើងកំពុងតែចិញ្ចឹមហ្នឹងក៏វាអាចរងផលប៉ះពាល់ដែរខ្ញុំចាំខ្ញុំចាំណាបាទកាលពីប្រហែលខែមុនផ្ទះរបស់ខ្ញុំបែរចំទិសឆុងដូច្នេះខ្ញុំចាំត្រីខ្ញុំចាំត្រីដើម្បីយកហុងស៊ុយមកអាងនៅខាងមុខផ្ទះដូច្នេះគ្រាន់តែពេលដែលឆុងចូលមកដល់ហ្នឹងណាខ្ញុំអត់ខែខ្ញុំអត់បានប្រយ័ត្ននិយាយរួមអត់បានប្រយ័ត្នដោយសារអីដោយសារតែអឺវាមានគេហៅថាខ្យល់កាលនោះខ្យល់ខ្យល់ទៅវាវាក្មេងវាបើកទ្វារមកក្រាំងមកទំហឹងទៅងាប់ត្រីខ្ញុំអស់មួយអាងបាទអាហ្នឹងវាជះឥទ្ធិពលចូលមកដោយសារតែគ្រាន់តែខ្យល់វាយបោកទ្វារផឹងមកគឺប៉ះហ្មងហើយប៉ះហ្នឹងប៉ះចំអង្សាមួយដែលសត្វចិញ្ចឹមរបស់យើងត្រូវស្លាប់អញ្ចឹងត្រីមួយអាងងាប់អស់លីងអាហ្នឹងក៏វាជាឥទ្ធិពលមកដែរហ្នឹងខ្ញុំអ្នកប្រុងប្រយ័ត្នផងបាទប៉ុន្តែវាមានការធ្វេសប្រហែសចន្លោះប្រហោងបន្តិចបន្តួចដែលយើងត្រូវត្រូវជួបប៉ុន្តែវាមិនអីទេដូចថាចាស់ពីដើមគេថាកាលណាតែសត្វស្លាប់អាហ្នឹងវារំដោះគ្រោះឲ្យម្ចាស់អញ្ចឹងយើងក៏ល្អទៅអញ្ចឹងឥឡូវនេះយើងក៏លេចមកកាន់ប្រធានបទរបស់យើងវិញខ្ញុំសូមជម្រាបជូនដល់លោកអ្នកទាំងអស់គ្នាលោកអ្នកដែលមានផ្ទះបែរមុខទៅទិសខាងត្បូងលោកអ្នកដែលមានផ្ទះបែរមុខទៅទិសខាងជើងនៅក្នុងខែមិនិនានេះសូមលោកអ្នកមានការប្រុងប្រយ័ត្នប្រយ័ត្នកុំឲ្យមានសំឡេងប្រយ័ត្នកុំឲ្យមានអ្វីដែលជាការកងរំពងហើយសូម្បីតែការជីករណ្ដៅដាំដើមឈើអីក៏ត្រូវត្រូវមិនគួរជីកទេមួយខែពេញនេះពីថ្ងៃទី5ដល់ថ្ងៃទី4បាទពីថ្ងៃ5មិនិនាដល់ថ្ងៃទី4ត្រូវប្រុងប្រយ័ត្នអញ្ចឹងបើសិនបើយើងមានផ្ទះបែរមុខទៅទិសឆុងតើយើងនឹងជួបប្រទះនៅរឿងអីខ្លះអញ្ចឹងរឿងដែលយើងត្រូវជួបប្រទះប្រយ័ត្នបំផុតគឺការខូចខាត កិត្តិយសខូចខាតកិត្តិយសឋានៈតួនាទីសុខភាពហើយនឹងចំនួនឆ្លោះទាស់តែងគ្នាដូច្នេះបងប្អូនដែលមានផ្ទះបែរមុខទៅត្បូងបែរមុខទៅជើងគឺប្រយ័ត្នបន្តិចបាទប្រយ័ត្នបន្តិចហើយខ្ញុំសូមជម្រាបជូនលោកអ្នកថាយើងយកទិសត្បូងជាគោលយើងយកទិសជើងជាគោលអញ្ចឹងត្បូងឈៀងលិចត្បូងឈៀងកើតក៏នៅតែត្បូងដែរឲ្យតែបានត្បូងនាំមុខជើងឈៀងលិចកើតជើងឈៀងលិចជើងឈៀងស្អីក៏ដោយក៏នៅតែជើងដែរព្រោះយើងយកទិសជើងជាធំពីព្រោះក្បួនរបស់ខ្ញុំលោកគ្រូមហាជុំខ្ញុំអត់មានទិសឈៀងលិចឈៀងកើតអីទេគឺខ្ញុំព្យាយាមគុណគូរកទិសណាមួយដែលសមបន្ទល់ឲ្យបងប្អូនងាយស្រួលពីព្រោះថាបងប្អូនយើងមួយចំនួនកាលណាតែទិសឈៀងគាត់អត់យល់អញ្ចឹងគាត់ដឹងថាអូផ្ទះគាត់បែរមុខទៅត្បូងផ្ទះគាត់បែរមុខទៅលិចផ្ទះគាត់បែរមុខទៅជើងជាដើមអញ្ចឹងសម្រាប់អ្នកដែលមានផ្ទះបែរមុខទៅត្បូងនិងទៅជើងនៅក្នុងខែមិនិនាចាប់ពីថ្ងៃទី5ខែមិនិនារហូតដល់ថ្ងៃទី4ខែមេសាត្រូវប្រុងប្រយ័ត្នបើមិនដូច្នោះទេលោកអ្នកនឹងមានគេហៅថាប៉ះពាល់ដល់កិត្តិយសគេឈ្មោះហើយឈានទៅដល់ការបាត់បង់ឋានៈតួនាទីអាហ្នឹងត្រូវប្រយ័ត្នទី1កិត្តិយសគេឈ្មោះហើយនឹងឋានៈតួនាទីអញ្ចឹងយើងមានឋានៈខ្ពង់ខ្ពស់យើងមានគេឈ្មោះល្បីសុសសាយគឺជាបញ្ហាមួយប្រឈមដែលយើងត្រូវប្រុងប្រយ័ត្ន សុំទោសសូមអធិស្ឋានបាទអញ្ចឹងអ្នកដែលមានផ្ទះបែរមុខទៅត្បូងនឹងជើងត្រូវប្រយ័ត្នបើសិនជាមានការរំខានបើសិនជាអត់ប្រយ័ត្នធ្វើឲ្យមានសម្លេងឬមួយក៏ការស្វានដំអីជាដើមនោះគឺវាប្រឈមមុខទី1គឺបញ្ហាឋានៈតួនាទីបុណ្យស័ក្តិនិងកិត្តិយសអញ្ចឹងឋានៈតួនាទីបុណ្យស័ក្តិកិត្តិយសនេះគឺវាអាចបាត់បង់វាអាចស្អុយឈ្មោះបានប្រសិនបើយើងមិនមានការការពារឲ្យបានត្រឹមត្រូវចំណុចទី1ចំណែកចំណុចទី2ទៀតពាក់ព័ន្ធជាមួយនឹងចំនួនចំនួនក្នុងខណៈពេលនេះបើយើងអត់ប្រយ័ត្នគឺអាចឆ្លោះទាស់តែងគ្នានៅក្នុងក្រុមគ្រួសារអត់អាចឆ្លោះនៅខាងក្រៅគ្រួសារទេគឺឆ្លោះគ្នានៅក្នុងក្រុមគ្រួសារបែរថាអាចក្រុមគ្រួសាររបស់យើងនឹងដូចជាមិនសូវចុះសម្រុងជាមួយគ្នាមិនសូវស្អិតល្មួតជាមួយគ្នាដូចថាដូចថា សុំទោសណាបងប្អូនណាមិញនេះទៅទៅញ៉ាំការគេចឹងច្រឡំញ៉ាំទឹកកកដល់ចឹងទៅរៀងស្អកកបន្តិចចឹងទៅបងប្អូនមានការប្រុងប្រយ័ត្នចំណុចទី1ខ្ញុំខ្ញុំបានជម្រាបជូនហើយចឹងពាក់ព័ន្ធជាមួយចំណុចទី2គឺបងប្អូនត្រូវត្រូវប្រយ័ត្នទៀតបើមិនដូច្នោះទេនឹងមានចំនួនឆ្លោះទាស់តែងគ្នាកើតឡើងអញ្ចឹងការឆ្លោះទាស់តែងគ្នាកើតឡើងនេះគឺសំដៅទៅលើចំនួននៅក្នុងក្រុមគ្រួសាររវាងប្តីប្រពន្ធរវាងកូនចៅហើយនិងបងប្អូនវាអាចមានការឆ្លោះប្រកែកគ្នាដោយរឿងណាមួយកើតឡើងទោះបីជារឿងតូចក្តីរឿងធំក្តីគឺចង់មិនចង់គឺត្រូវតែឆ្លោះហើយអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលដែលមានផ្ទះបែរមុខទៅត្បូងទៅជើងកុំឲ្យមានបញ្ហារង្គើកើតឡើងបើមិនដូច្នោះទេអាចនឹងមានបញ្ហាផ្សេងផ្សេងចូលមកណាអាចនឹងមានបញ្ហាផ្សេងផ្សេងចូលមកអញ្ចឹងបងប្អូនដែលកំពុងតាមដានទស្សនានឹងយើងដឹងខ្លួនយើងច្បាស់ហើយថាយើងមានផ្ទះបែរមុខទៅត្បូងយើងមានផ្ទះបែរមុខទៅជើងអញ្ចឹងយើងត្រូវប្រុងប្រយ័ត្នចំណុច3យ៉ាងដែលខ្ញុំបានជម្រាបជូនអញ្ចឹងទី1គឺរឿងកិត្តិយសទី2រឿងឋានៈបុណ្យស័ក្តិចំណែកចំណុចទី2គឺការចំនួនឆ្លោះតតែងគ្នាប្តីឆ្លោះជាមួយប្រពន្ធប្រពន្ធឆ្លោះជាមួយប្តីឬមួយម្ដាយឆ្លោះជាមួយកូនអីជាដើមបងប្អូនបាទចំណុចទី3បញ្ហាសុខភាពបញ្ហាសុខភាពគឺមិនមែននិយាយតែសម្រាប់អ្នកដែលមានផ្ទះបែរមុខទៅត្បូងសម្រាប់ផ្ទះដែលមានបែរមុខទៅជើងនោះទេអ្នកដែលមានផ្ទះបែរមុខទៅទិសត្បូងអ្នកដែលបែរមានផ្ទះបែរមុខទៅទិសខាងជើងគឺវាអាចគេហៅថាប្រឈមខ្លាំងជាងអ្នកដែលមានផ្ទះបែរមុខទៅទិសផ្សេងប៉ុន្តែចំណុចទី3រឿងជំងឺនៅក្នុងខែ3នេះគឺនឹងត្រូវជួបសឹងតែគ្រប់គ្នានៅក្នុងខែ3នេះជំងឺ3យ៉ាងដែលនឹងចូលមកដល់សម្រាប់លោកអ្នកដែលត្រូវប្រុងប្រយ័ត្នហើយហុចជាងគេគឺមនុស្សចាស់និងកូនក្មេងអាហ្នឹងត្រូវប្រុងប្រយ័ត្នណាប៉ុន្តែសម្រាប់អ្នកដែលមានផ្ទះបែរមុខទៅត្បូងទៅជើងអាហ្នឹងគាត់ត្រូវប្រយ័ត្នខ្លាំងជាងគេគាត់ត្រូវប្រយ័ត្នខ្លាំងជាងគេហើយបើអ្នកដែលមានផ្ទះបែរមុខទៅទិសផ្សេងក៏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 ប្រយ័ត្នដែរប៉ុន្តែគាត់ថាហានិភ័យវាមានតិចអញ្ចឹងអ្នកដែលមានផ្ទះបែរមុខទៅជើងអ្នកដែលមានផ្ទះបែរមុខទៅទិសត្បូងអាហ្នឹងគឺប្រយ័ត្នខ្លាំងប្រយ័ត្នខ្លាំងណាពីព្រោះថាបើមិនប្រយ័ត្នទេគឺវាងាយផុយស្រួយប៉ុន្តែអ្នកដែលមានផ្ទះបែរមុខទៅទិសផ្សេងក៏មិនមែនមិនត្រូវប្រយ័ត្នដែរប្រយ័ត្នព្រោះចំណុចទី3នេះគឺ អាចនឹងមានបញ្ហាកើតឡើងជាអត់រួចទេបាទអញ្ចឹងជំងឺ3យ៉ាងដែលយើងត្រូវជួបទី1គឺជំងឺថប់ដង្ហើមជំងឺឈឺទ្រូងជំងឺឈឺឆ្អឹងខ្នង ចូលមកដល់ខែ3ភ្លាមជំងឺទី1ដែលដែលត្រូវប្រុងប្រយ័ត្នគឺពាក់ព័ន្ធជាមួយជំងឺផ្លូវដង្ហើមហើយនិងជំងឺដើមទ្រូងអញ្ចឹងជំងឺផ្លូវដង្ហើម ហើយនឹងជំងឺដើមទ្រូងបងប្អូនត្រូវប្រុងប្រយ័ត្នជាពិសេសមនុស្សចាស់ហើយនឹងកូនក្មេងជំងឺផ្លូវដង្ហើមដូចថាយើងចេះតែថប់ដង្ហើមយើងចេះតែណែនទ្រូងយើងចេះតែចុកខ្នងយើងចេះតែរយខ្នងនេះជាដើមឈឺចង្កេះអាហ្នឹងចំណុចទី1នៅក្នុងខែ3នេះគឺយើងត្រូវប្រុងប្រយ័ត្នបាទយើងត្រូវប្រុងប្រយ័ត្នណា សុំទោសណាបងប្អូនណាស្អកភ្លាមមកពេចអញ្ចឹងចំណុចទី1ពាក់ព័ន្ធមួយជំងឺរបស់បងប្អូនដែលត្រូវប្រុងប្រយ័ត្នហ្នឹងបើសិនជាអ្នកដែលមានផ្ទះបែកមុខទៅទិសជើងបើសិនជាអ្នកដែលមានផ្ទះបែកមុខទៅទិសខាងត្បូងគឺអាហ្នឹងប្រយ័ត្នខ្លាំងជាងគេប៉ុន្តែអ្នកដែលមានផ្ទះបែកមុខទៅទិសផ្សេងក្រៅពីជើងនិងត្បូងហ្នឹងក៏ត្រូវមានការប្រុងប្រយ័ត្នដូចគ្នាដែរប៉ុន្តែគ្រាន់តែជើងត្បូងប្រយ័ត្នខ្លាំងប្រយ័ត្នហ្នឹងគឺប្រយ័ត្នទី1ដូចខ្ញុំបានប្រាប់អញ្ចឹងជំងឺបាទជំងឺគឺរៀបដាលទាំងអស់នៅក្នុងខែ3ហ្នឹងអញ្ចឹងការរៀបដាលនៃជំងឺនៅក្នុងខែ3ហ្នឹងទី1គឺជំងឺដើមទ្រូងជំងឺផ្លូវដង្ហើមចេះណែនទ្រូងចេះតែថប់ដង្ហើមណែនទ្រូងថប់ដង្ហើមឈឺឆ្អឹងឈឺឆ្អែងទី1ចំណែកទី2ជំងឺព្រួយបារម្ភជំងឺព្រួយបារម្ភហៅថារឿងគួរគិតក៏គិតរឿងគួរព្រួយក៏ព្រួយរឿងគួរជួបក៏ក៏ជួបពេលខ្លះវាអត់មានរឿងអីមួយដែលត្រូវគិតទេប៉ុន្តែស្រាប់តែយើងគិតពេលខ្លះអត់មានរឿងអីដែលត្រូវព្រួយទេប៉ុន្តែយើងព្រួយចឹងរឿងរឿងទី2គឺជំងឺទី2គឺជំងឺព្រួយចិត្តតែខ្វល់ចិត្តតែគិតចិត្តតែបារម្ភអានេះគឺសម្រាប់អ្នកទូទៅបាទក្នុងខែ3នឹងចូលមករឿងគួរគិតក៏គិតរឿងគួរព្រួយក៏ព្រួយរឿងគួរខ្វល់ក៏ខ្វល់ជួបបាទចំណែករឿងទី3ជំងឺទី3គឺប្រយ័ត្នក្រិចថ្លោះប្រយ័ត្នដួលយើងមនុស្សធំអានឹងយើងប្រយ័ត្នខ្លាចក្រិចខ្លាចថ្លោះប៉ុន្តែមនុស្សចាស់ហើយនឹងកូនក្មេងក៏ត្រូវប្រុងប្រយ័ត្នដែរប្រយ័ត្នដួលដួលបកឲ្យក្រិចថ្លោះក្មេងហើយអាចឲ្យមានគ្រោះថ្នាក់ខ្លាំងថែមទៀតផងអញ្ចឹងលោកអ្នកដែលមានមនុស្សចាស់នៅក្នុងផ្ទះដែលមានក្មេងតូចអានឹងត្រូវប្រុងប្រយ័ត្នទ្វេដងត្រូវប្រុងប្រយ័ត្នទ្វេដងបើមិនអញ្ចឹងទេហានិភ័យខ្ពស់ប្រឈមខ្ពស់សម្រាប់កូនក្មេងនិងមនុស្សចាស់ហើយបើមនុស្សវ័យកណ្ដាលអត់អីទេប៉ុន្តែកូនក្មេងបែរថាកូនក្មេងអត់ទាន់ចូលសាលាដែលកូនក្មេងនៅផ្ទះច្រើនបាទហើយនឹងមនុស្សចាស់មនុស្សចាស់ជរាណាអានឹងអាចដួលបកទៅជាបញ្ហាធំដុំអញ្ចឹងត្រូវប្រយ័ត្នប្រយ័ត្នបន្តិចណាបាទប្រយ័ត្នបន្តិចបើមានមនុស្សចាស់នៅក្នុងផ្ទះត្រូវប្រុងប្រយ័ត្នបើសិនមានកូនក្មេងនៅក្នុងផ្ទះក៏ត្រូវប្រុងប្រយ័ត្នគាត់រត់ដួលគាត់ដើរដួលហើយប៉ះពាល់ទៅដល់អាយុជីវិតអញ្ចឹងត្រូវប្រយ័ត្នបន្តិចនៅក្នុងខែ3អញ្ចឹងសរុបមកវិញនៅក្នុងខែ3អ្នកដែលមានផ្ទះបែកមុខទៅត្បូងទៅជើងគឺត្រូវប្រយ័ត្នឲ្យបានច្រើនបើមិនប្រយ័ត្នទេអាចប៉ះពាល់ទៅដល់គេឈ្មោះស្អុយឈ្មោះឋានៈតួនាទីបាត់បង់ជំងឺថប់ដង្ហើមជំងឺឈឺទ្រូងឈឺឆ្អឹងឆ្អែងហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការដួលឬក្រិចថ្លោះប្រយ័ត្នជាងគេគឺក្មេងនិងមនុស្សចាស់អាចចំណុចទី3ហ្នឹងសូមជម្រាបជូនដល់លោកលោកស្រីថាពាក់ព័ន្ធជាមួយជំងឺហ្នឹងទាំង3មុខដែលខ្ញុំបានលើកឡើងហ្នឹងគឺប៉ះទាំងអស់នៅក្នុងខែ3ហ្នឹងគ្រាន់តែថាអ្នកដែលមានផ្ទះទិសជើងទិសត្បូងអាហ្នឹងគឺប៉ះខ្លាំងជាងផ្ទះដែលមានអ្នកដែលមានផ្ទះបែកមុខទៅទិសផ្សេងបាទអញ្ចឹងផ្ទះដែលមានអ្នកដែលមានផ្ទះបែកមុខទៅទិសជើងត្បូងណាប្រយ័ត្នបាទប្រយ័ត្នបន្តិចទៅហើយរបៀបនៅក្នុងការប្រយ័ត្នគឺកុំស្វានកុំដំកុំដាំដើមឈើកុំធ្វើអីឲ្យមានចលនាសំឡេងកុំធ្វើអីឲ្យមានចលនាសំឡេងណានៅក្នុងខែ3នេះបាទហើយប្រយ័ត្នជាងគេជើងត្បូងហើយលិចកើតអត់មានអីត្រូវប្រយ័ត្នទេបាទហើយពាក់ព័ន្ធជាមួយនឹងរឿងមួយចំនួនវាពិបាកដែរបាទសុំទោសណាអឺពាក់ព័ន្ធមួយរឿងមួយចំនួនក៏យើងត្រូវប្រុងប្រយ័ត្នដែរប្រយ័ត្ននឹងបានន័យថាប្រយ័ត្នប្រយ័ត្នយ៉ាងម៉េចក៏ដោយបើយើងចង់ឆុងអីពេលខ្លះក៏វាពិបាកនៅក្នុងការកែខៃដែរអញ្ចឹងបើសិនជាយើងរឹតតែប្រយ័ត្នពេលខ្លះវារឹតតែជួបអញ្ចឹងវិធីសាស្ត្រនៅក្នុងការកែខៃគេឲ្យបងប្អូនយកយ័ន្ត8ទិសយ័ន្ត8ទិសហើយយកព្យួរមុខផ្ទះទៅអញ្ចឹងបងប្អូនកូនក្មួយមួយចំនួនដែលគាត់មានយ័ន្ត8ទិសដាក់ព្យួរមុខផ្ទះរួចហើយអានឹងរួចខ្លួនអត់អីទេប៉ុន្តែបើសិនជាអត់មានយ័ន្ត8ទិសព្យួរនៅមុខផ្ទះទេអានឹងគឺអត់ទាន់រួចខ្លួនទេ បាទអញ្ចឹងត្រូវរកយន្ត8ទិសយកមកភ្ជួរយន្ត8ទិសហ្នឹងមិនមែនចេះតែយកយន្តទិញតាមផ្សារយកមកភ្ជួរទេបាទមិនមែនចេះតែយកយន្តទិញតាមផ្សារយកមកភ្ជួរទេជំរាបជូនដោយត្រង់ណាមិនមែនយកយន្តតាមផ្សារមកភ្ជួរទេព្រោះយន្តហ្នឹងវាអត់មានប្រយោជន៍អីទេព្រោះត្រូវបើកពលឺត្រូវប្រសិទ្ធិត្រឹមត្រូវអញ្ចឹងយន្តដែលយើងត្រូវយកមកដើម្បីភ្ជួរគឺជាយន្តមួយដែលមានក្បួនមានខ្នាតត្រឹមត្រូវអញ្ចឹងបងប្អូននេះគឺជាយន្ត8ទិសដែលខ្ញុំណែនាំឲ្យបងប្អូនយកទៅភ្ជួរនៅនឹងមុខផ្ទះរបស់បងប្អូនអញ្ចឹងនេះយន្ត8ទិសនេះបងប្អូនអាចជាវយកទៅភ្ជួរបានបើមានយន្ត8ទិសនេះយកទៅភ្ជួរនៅមុខផ្ទះរបស់បងប្អូនហើយគឺបងប្អូននឹងមិនមានបញ្ហាកើតឡើងនេះអញ្ចឹងយន្ត8ទិសនេះបកាយស័ក្តិសិទ្ធបងប្អូនអាចជាវយកទៅភ្ជួរបានព្រោះយន្ត8ទិសនេះគឺមានឥទ្ធិពលពិសេសសម្រាប់ភ្ជួរទៅវានឹងបញ្ចេញចោលនៅធម៌ពលមិនល្អធម៌ពលមិនល្អកាលណាតែយើងដាក់ចោលហើយគឺយើងភ្ជួរយន្តនេះហើយគឺវានឹងគេហៅថាបន្សាបបានដែរអញ្ចឹងទោះបីទិសឆុងដល់កម្រិតណាក៏ដោយក៏វាអត់មានឆុងតទៅទៀតដែរអញ្ចឹងឧទាហរណ៍ថាយើងមានយន្ត8ទិសរួចហើយអញ្ចឹងយើងមានយន្ត8ទិសរួចហើយកាលណាយើងដាក់យន្តនឹងចូលទៅគឺអត់មានអីកើតឡើងទៀតទេហើយមិនមែនតែមួយខែទេបាទមិនមែនតែមួយខែទេឲ្យតែមានយន្តនឹងយើងអាចការពារបានរហូតព្រោះតែយើងដាក់មុខផ្ទះអញ្ចឹងធម៌ពលអាក្រក់ចូលមកគឺវានឹងបន្សាបចេញមក។